មានម្ហូបដូចគីមឈីគេល្បីគីមឈីមែនទេចាហើយនឹងមានម្ហូបកូរ៉េផ្សេងទៀតដែរអញ្ចឹងដែរខ្ញុំមកទៅវិញមានបូសាមានភ្យមានអឺ
មានអីច្រើនច្រើនទៀតនឹកតាមឃើញហើយខ្ញុំនឹកឃើញខ្ញុំនឹងដាក់រៀបរាប់ទាំងអស់អញ្ចឹងមហូបអីហ្នឹងអត់អីបើសម្រាប់ពីខ្ញុំខ្ញុំអត់អីទេហ្នឹងហើយហើយបើយើងនៅផ្ទះខ្លួនឯងយើងនៅផ្ទះខ្លួនឯងអញ្ចឹងយើងអាចធ្វើមហូបបានខ្លួនឯងអញ្ចឹងគាត់ថាគ្រឿងផ្សំវាអាចមានគ្រប់មុខហើយប៉ុន្តែយើងនៅអាចទិញយកមកអាចថាជំនួសបានខ្លះខ្លះចាលោកកូរ៉េស្អាតហ្នឹងហើយអនាម័យយើងទៅណាមកណាយើងអត់សូវគិតសម្រាប់ហ្មងហ្នឹងអត់សូវអត់សូវមានសម្រាប់អឺក៏តែមានដែរតំងខ្លះតែអ្នកខ្លះចោលក៏ទុយបរិយចឹងណាដូចតែនៅកូរ៉េជក់បរិយច្រើនអឺខ្ញុំនឹងនិយាយពី first impression របស់ខ្ញុំមកកូរ៉េដែរថាអត់ដឹងហត់ដឹងដែរថាខ្ញុំរៀង slot ពីអឺជំនឿកូរ៉េហើយមួយទៀតហ្នឹងលក្ខណៈថាយើងធ្លាប់ដឹងថាអឺគេនិយាយថាកូរ៉េរៀងលឿនលឿនចឹងណាដូចតែគេមានវប្បធម៌មួយគេហៅវប្បធម៌ប៉ាលីប៉ាលីអាប៉ាលីហ្នឹងមានន័យថាលឿនលឿនលឿនណាប៉ាលីប៉ាលីមានថាលឿនលឿនចឹងពេលច្រើនរៀងលឿនរៀងអីចឹងណាច្រកជំនឿកូរ៉េអត់សូវយឺតយ៉ាវទេច្រើនតែធ្វើទៅរៀងលះលះចាហើយនឹងចំណុចមួយទៀតហ្នឹងដែលខ្ញុំចង់និយាយពីនៅកូរ៉េនេះដែរគឺសុវត្ថិភាពចង់និយាយថាយើងអាចទៅណាមកណាចឹងវាស្រួលណាយើងអត់ដូចថាអត់សូវដូចយើងណាស់នៅខ្មែរពេលខ្ញុំនៅខ្មែរតាមពេលយុបលុបចឹងយើងត្រូវប្រយ័ត្នយើងត្រូវអីចឹងប៉ុន្តែមកនៅនេះវិញវារៀងសុវត្ថិភាពមិនថាមិនមានថា 100% យើងអាចទុកចិត្តបានទេគាត់ថាវាអត់សូវសុខភាពវាមានអារម្មណ៍ថាកក់ក្ដៅជាងនៅក្នុងចិត្តដូចថាខ្ញុំធ្លាប់ដើរពេលចេញពីយប់យប់អញ្ចឹងដែរក៏អត់អីដែរតែថាយើងប្រចាំទៅណាយើងប្រចាំខ្លួនឯងណាតែបើថារឿងក្រោយហ្នឹងវាអាចនឹងមានដែរប៉ុន្តែវាអត់ច្រើនទេខ្ញុំគិតព្រោះថាក៏មានសាពោមានគេធ្លាប់និយាយដែរថានៅក្រេគេអាចសាស្តុកអីចឹងហ៎អញ្ចឹងក៏មានដែរតែគាត់ថាបើនិយាយពីសុខភាពជារួមហ្មងអូខេនៅក្រេគឺមានសុខភាពល្អសុខភាពល្អមែនទែនហើយបើនិយាយបីយើងនិយាយពីសិលធម៌ជំនឿកាលវិញដូចថាពេលជីឡើងក្រងជីអីចឹងពេលខ្លះចឹងយើងត្រូវតម្រងជួរវែងមែនទែនពេលខ្លះមានភ្លៀងធ្លាក់ប្រលឯងក៏នៅតម្រងជួរដែរតម្រងជួរឡើងវែងចាំដល់តម្រងក្រងមកពេលខ្លះឡើងក្រងមកមួយហើយដាក់អស់ទៅចាំដល់ឡើងក្រងទី2ចឹងក៏នៅតម្រងជួរហើយអត់មានត្រឡប់កាត់ឡានអត់មានត្រឡប់កាត់ជួរបើយើងមកក្រោយគឺមកក្រោយអាហ្នឹងគឺជាលក្ខណៈសិលធម៌ទូទៅយើងនិយាយថា good manner អញ្ចឹងអត់មានតែគេទៅធ្វើយើងយើងដឹងទូដឹងខ្លួនឯងហ្មងអត់មានថាមកក្រោយយើងទៅមុខអីហ្នឹងគឺអញ្ចឹងទី1ទី2នេះជិះឡានក្រុងជិះអីហ្នឹងដែលខ្ញុំនិយាយតបពីមុនហ្នឹងអត់មានអញ្ញាមយកអីបានឡើងលើឡានក្រុងអីហ្នឹងបានទេដូចថាវាអាចធំក្លិនវាអាចកពុកវាអាចអីអញ្ចឹងគឺប៉ះពាល់ដល់អ្នកដទៃហើយពេលយើងជិះហ្នឹងក៏ហាមដែរអត់ឲ្យនិយាយទេមិនថាយើងនិយាយតែទួចលឺតែតិចគ្នាឯងអីតែបើសិននិយាយអូអូនិយាយគ្នាទៅមកហ្នឹងគឺអត់មានទេអត់មានហ្មងតែកូរ៉េហ្នឹងគឺស្ងាត់ពេលយើងជិះឡានអញ្ចឹងពេលជិះពេលយើងប្រើមធ្យោបាយធ្វើដំណើរសាធារណៈហើយមួយទៀតសិលធម៌ប៉ះជិះកូរ៉េដែររើសបានអីវ៉ាន់គឺហើយវាអាចជាសិលធម៌ក៏វាអាចជាច្បាប់ដែរលក្ខណៈថាពេលដែលយើងរើសអីវ៉ាន់ពេលដែលយើងរើសអីវ៉ាន់គេបានទៅប៉ុស្តិ៍ប៉ូលីសហើយយើងប្រាប់គេអញ្ចឹងថានិបត្តិកាតអញ្ចឹងខ្ញុំសងកាតអីអញ្ចឹងគេតាក់ទងទៅម្ចាស់កាតដែរប៉ុន្តែបើថាជាមិនជឿជលួយក៏ដោយបើសិនជាមិនជារបស់យើងទេគឺយើងអត់មានសិទ្ធិយកទេទៅថាកាតឬក៏អីកាតយើងអាចយកចាយបានហើយមែនទេប៉ុន្តែគឺអត់អាចធ្វើអញ្ចឹងដូចស្អាតអីកាមេរ៉ាមាននៅសឹងគ្រប់កន្លែងអញ្ចឹងយើងទៅចាយពេលណាក៏គេអាចដឹងដែរថាជាណាគេចាយអញ្ចឹងណាអញ្ចឹងរបស់ធ្វើទូរស័ព្ទក៏ដូចគ្នាដែរទូរស័ព្ទឬក៏លុយរបស់មានតម្លៃផងយើងកុំព្យូទ័រ laptop ហ្នឹងយើងអាចទុកនៅតុអីហ្នឹងបានធម្មតាទៅថាឥឡូវយើងមានកន្លែងទុកស្នាក់នៅរួមឬក៏នៅក្នុងសាលាអញ្ចឹងយើងទៅទៅទឹកផ្លែយើងទុកចោលឯបាននៅក្នុងតុហ្នឹងអត់មានគេមកយកឯងអាហ្នឹងគឺជាតែបើថាកណីកម្រមានគេយកអាហ្នឹងខ្ញុំអត់ដែរដឹងដែរប៉ុន្តែបើកណីខ្ញុំគ្រប់ឃើញគឺអត់មានអ្នកគេមកយកផងយើងឯងអញ្ចឹងខុសគ្នាពីអាហ្នឹងដែលខ្ញុំគ្រប់ឃើញដែរខ្ញុំដឹងហើយដែរខ្ញុំអាចជំរាបជូនបានហ្នឹងជាលក្ខណៈខុសគ្នាមួយទៀតដែរហ្នឹងឯង